ហើយឈប់ស្អីទៀតហើយអា បាទអូកូនខ្ញុំវាក្តៅខ្លួន អីចុះបើកូនឯងក្តៅខ្លួនហើយមិនយកទៅឲ្យកូនឯងមុនទៅចាំដឹកអញ វាមិនប្រកាសថាស្លៀកឯកសន្តានអញ្ចឹងសិស្សសាលាឯណា ខ្ញុំមិនសេរីរស់ស៊ីហើយស្លៀកកៅអៅសិស្សសាលាបាំងមុខទេមើលអីពូ ចេះតែមើលមើលទៅណាគីឡូវាត្រូវ ណែពូឲ្យស្រួលបួនបន្តិច 15000 បាទ 15000អីពូខ្ញុំជីគេមិញតែ5000ទេណា កុំឲ្យកាឲ្យមើល មកធ្វើឲ្យខ្ញុំ ផយយ៉ៃខ្មាស់គេម្ដងលឿនមិនអ៊ំកម្លាំងខ្ញុំខ្ញុំដូរម៉ៃមកនេះខ្ញុំចាក់ហ្គេមឲ្យកាក់ទឹកណា ចាំតិច ហើយឈប់ធ្វើអីហ្នឹងពូ បាទ ឈប់ធ្វើអីហ្នឹង អូមិញនេះសុំវេលុយឲ្យម៉ែនៅស្រុកមិនតិចទេចាំផ្លេតផ្លេតទេចាំផ្លេត គ្រូតិចណាញ៉ាំបញ្ញាផង បាទ ហើយឈប់ធ្វើអីទៀតហើយពូ អូនេះឈប់យកអីវ៉ាន់ឲ្យបងតិចសិនមីងចាំផ្លេត អូយងាប់ហើយពូតិចឈប់តិចឈប់កាលណាដល់ហើយនេះ ចាំផ្លេតទី ងាប់បញ្ញាលោកអើយរហូតកង់3ម៉ាកអីចឹងចឹងទេបៃអេអាហើយឈប់ស្អីទៀតហើយអា បាទ ឈប់ស្អីទៀតហើយ នេះយកហៅទឹកនោមឲ្យដោះគោឆ្នាំឲ្យអូនតិច អីហើយចុះឯងមិនដឹកអញទៅសិនទៅ អូកូនខ្ញុំវាក្តៅខ្លួន អីចុះបើកូនឯងក្តៅខ្លួនហើយមិនយកទៅឲ្យកូនឯងមុនទៅចាំដឹកអញ ចូលធ្វើម៉េចបើមិញអញហៅឲ្យនឹងជន់គ្នាបាត់អីហ្នឹង ហើយចុះមិនប្រាប់អញមុន អូយទៅចាំចាំផ្លេតទេចាំផ្លេ អូ ត យនឹងផ្លេតឲ្យឯងស្អីទៅចូលស្អីនេះអញបានហើយបានហើយឈប់ឈប់ទៅហ្នឹងហើយអស់ប្រហែលហ្នឹង 5000 នឹងលបខាច់យកស្អីទេជីឈប់ជីឈប់អាកេបញ្ញាប់ចង់ងាប់ហើយរត់មកកង់3ម៉ែត្រហ្នឹងឯងហ៎បើលបអញ្ចឹងមករត់មកថៃមិនទៅងាប់ពីណាទៅអញអើ អូអ៊ំជម្រាបសួរអ៊ំបាទ ចាជំរាបសួរក្មួយ អ៊ំអញ្ជើញជាវសារាយអ៊ំហ៎ ចាចាចា អ៊ំអញ្ជើញម្នាក់តិចមកគីឡូផ្លូវគេចេញចូលបាទ ចា អ៊ំធ្លាប់ប្រើពីមុនមកទៅហី អត់ដែរប្រើទេក្មួយអើយ អ ប៉ុន្តែលឺអ្នកចិត្តខាងហ្នឹងគេនិយាយតតគ្នាថាប្រើទៅប្រកែណា ចុះអ៊ំមានបញ្ហាសុខភាពបែបម៉េចដែរអ៊ំបាទ អូឈឺអានេះញ៉ាកាពះ បាទ ហើយនឹងឡើងជាតិអាស៊ីត បាទបាទអ៊ំបាទ ម្ចាស់ទៅណាហើយអេមកដេកណែអេអ្នកកង់បីហើយរត់អត់ហ្នឹងហ៎ រត់តា ហើយរត់មកដេកចឹង មានស្ងាត់ពេកចឹងណាហើយទៅណា អជូនខ្ញុំទៅព្រៃប្រា ឡើងមកចឹង អូមីអូន ចាបង មកទិញសារាយទៀតហ្នឹង ហ្នឹងហើយប អូ ង ហើយទៅចេញពីសាលាហ្នឹង ចាទៅចេញពីរៀន ចេញពីសាលាមកតែហ្មង ចា មីអូនឆ្នាំទីប៉ុន្មានទេមើល ខ្វះមួយថើមទៀតចាប់ឆ្នាំទី4បង អូ ខ្វះប្រហែលខែទៀតប្រឡង final ហើយបង អូប្រឡង final ហ្មង ចា បញ្ចប់បញ្ញាបត្រ ចាបង អូធ្វើការឯណាទេអញ អឺ អត់ទេមកឯងក្រុមទៅធ្វើការនៅក្រុមហ៊ុនណាទេ អត់ទាន់ដឹងទេបងចាំដល់ពេលហ្នឹង ហើយមកយកសារាយផ្ញើទៅម៉ែទៀតហ្នឹង ចា ហើយមីងតើប្រើសារាយទៅមិនដែរឥឡូវ ជាត្មងបង អូជាត្មង មិនត្រឹមតែជាទេទៅបេះបន្លែលក់នៅផ្សារបានទៀតហ៎ អូហើយពីមុនគាត់អត់មកចុះ ឡើងអត់រួចទេអង្គុយតែមួយកន្លែងហ្នឹង ម៉ែអូនឯងហ្នឹង ចា អូកាលនោះគាត់ឈឺអីខ្លះ ឈឺច្រើនមុខណាស់ អូហេសុំសុំ feedback មួយហី ចាអត់អីទេបង ប៉ុន្តែសុំឲ្យជួបលោកជំទាវបន្តិចឲ្យគាត់ថតវីដេអូធ្វើ feedback មួយណា ចាបងចា ពិតជាជាមែនហី ជាមែនអូ លោកឯង យអរគុណ ហក់គេលោកអ្នកស្រុកឯងឃើញវីដេអូហ្នឹងគេ អត់ទេជាមែន ឥឡូវសុំសុំ feedback មួយលោកជំទាវមួយណា ចា មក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  ចា សុំឲ្យលោកជំទាវគាត់សុំ feedback ខ្លួនឯងញ៉ាំតិចណា ចាបង សុំថតវីដេអូបន្តិចណា ចាបង មេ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 បាទបាទលោកជំទាវបាទនេះនេះ នេះទូ អូនចូលខាងនេះ ចា មេមេមេនេះដោយសារតែម្ដាយគាត់ជាអតិថិជនសារាយសមុទ្រស៊ីប៊ែលបារី ចា ហើយគាត់មកលើកណាក៏អរគុណដែរគាត់អរគុណសារាយសមុទ្រស៊ីប៊ែលបារីអរគុណលោកជំទាវអត់ដែលលែងទេ ចា អូនប្រាប់គាត់កាលមុនម្ដាយអូនឯងឈឺអីខ្លះ អូម្ដាយខ្ញុំកាលហ្នឹងគាត់ស្លាក់ដៃស្លាក់ជើងហេវហត់អស់កម្លាំងសម្រាប់អត់លក់ជាពិសេសកម្រងនោមកាពះពោះវៀន ដើរអត់ចង់កើតទេ ដើរចង់កើតទេទៅណាក៏អត់រួចទៅនៅមួយកន្លែងហ្មង ចាគាត់ញ៉ាំសារាយនឹងធូរអីដែរ មិនត្រឹមតែធូរទេលោកជំទាវគាត់អាចទៅបេះបន្លែលក់នៅផ្សារបានទៀត លក់នៅផ្សារណា ផ្សារបញ្ញាក្រែកពូ អូឥឡូវហ្នឹងទៅបេះបន្លែទៅលក់បានទៀត ចាទៅបេះបន្លែដល់លក់បានទៀត កុហកគេទេអី អត់កុហកអេនិយាយថ្ងៃត្រង់ស្មានហ្នឹងបងប្អូននៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំម៉ែខ្ញុំធូរមែនអត់ចូលខមមិននៅក្នុងវីដេអូហ្នឹងមក អូអូអូច្រើនមុខលោកជំទាវគាត់ថាឡើងអត់ចង់រួចដើរតគេគ្រា ចា ប្រហែលឆ្នាំអូនកាលនោះប្រហែលឆ្នាំ ដូចជាតាំងខ្ញុំនៅតូចដែរ អឺ យូរយូរហើយតាំងខ្ញុំអាយុ4 5 10ឆ្នាំ ឡើងអស់ជំនឿចិត្តហ៎ ចា 5ដល់ ហ្នឹងហើយ ចា ខោស៊ីបែបប៉ារីអស់ប្រហែលកំប៉ុងធូរ ប្រើដូចជា ធូរតាំងពីកំប៉ុងទី តាំង មួយ ពីកំប៉ុងទី1 7ថ្ងៃ តែ7ថ្ងៃ ចាគាត់ហូបបាន7ថ្ងៃដឹងហ្មង គ្រាន់ទេក៏ធូរច្រើន ពេលដែលគាត់ហូបបាន7ថ្ងៃដំបូងហ្នឹងគាត់ធូរធូរធូរច្រើនហ្មងណា ធូររៀងគ្រាន់ និយាយទៅគឺគាត់ងើបដើរបានខ្លួនឯងអត់ចាំបាច់គេគ្រាដូចមុន ហើយដល់ពេលអូនឃើញការផ្សព្វផ្សាយគិតថាគាត់ធូរដល់ថ្នាក់ហ្នឹងទៅ អត់អត់ អត់ជឿហងដបង អត់ជឿ ហើយបងប្អូនវីដេអូហ្នឹងរបៀបរឿងកំ pl ែងផងសាច់រឿងផងក៏ដូចជាមែនតែនផង ចា ដោយសារតែម្ដាយស្រីជប់គឺថាអរគុណអត់លែងទេគាត់ហៅថាសរាយសមុទ្រហ្នឹងអ៊ីសីប្រុសគាត់ទេគាត់ថាអ៊ីសីហ្នឹង ហើយខ្ញុំ គាត់ថាអ៊ីសី សឹងតែខ្ញុំខ្លួនឯងខ្ញុំអត់ជឿថាម៉ែ អត់ ខ្ញុំបាន ជឿទេមានណាជឿទេ ដោយសារតែសរាយសមុទ្រពីបែបប៉ារីសហ្នឹងទេ បាទហើយលោកជំទាវមានអីបន្ថែមលើហ្នឹងទៀត តែរាល់ថ្ងៃឯងមិនមែនមានតែអូនទេ បាទ តែត្រូវត្រូវមិនមែនមានតែម៉ាក់អូនទេរាល់ថ្ងៃអតិថិជនស៊ីបែបប៉ារីសសឹងតែថាអ្នកខ្លះគេអស់សង្ឃឹមក្នុងជីវិតហើយឈឺសឹងតែថា4 10 20មកក៏មានដែរសឹងតែថាជីវិតគេលែងចង់បានប៉ុន្តែគេថាស៊ីបែបប៉ារីសជាជម្រើសចុងក្រោយគេថាគេសាកផលិតផលផ្សេងឯងប្រើទៅបោះលុយចោលបោះលុយចោលប៉ុន្តែគេប្រើស៊ីបែបប៉ារីសតែមួយកំប៉ុងឯងគេថាអូយផ្ញើមកអរគុណឥឡូវអ្នកខ្លះប្រើ6កំប៉ុង10កំប៉ុង20កំប៉ុងក៏មានដែរគេថាប្រោះព្រំជីវិតគាត់ ហ្នឹងហ្នឹងដោយសារតែគាត់អរគុណពេកហ្នឹងបានខ្ញុំឲ្យចូលក្នុងវីដេអូហ្នឹងឲ្យនិយាយហ្នឹងឲ្យបងប្អូនដែលក៏ជួបបញ្ហាដូចម្ដាយគាត់ឲ្យឲ្យបានឃើញវីដេអូហ្នឹងហ៎ ចា ហ្នឹងហើយរាល់ថ្ងៃដូចយើងលក់ផលិតផលសុទ្ធហ្នឹងយើងជួយដល់សុខភាពពួកគាត់ណាស់និយាយរួមអត់ចង់បានលុយពួកគាត់ទេចង់ឲ្យពួកគាត់សុខភាពល្អហើយស៊ីបែប៉ារីសនេះជាផលិតផលសុទ្ធផលិតនៅប្រទេសបារាំងពុកម៉ែបងប្អូនឃើញហើយគឺ ចា ខ្ញុំទៅ live ផ្ទាល់នៅក្នុង pharmacy ប្រទេសបារាំងហើយនៅ labo ដែលផលិតស៊ីបែប៉ារីសនៅប្រទេសបារាំងអញ្ចឹងពុកម៉ែបងប្អូនជឿជាក់បានថាប្រើទៅមានខូចខ្លាំងខូចកលានេះមានតែខាងម្ចាស់ pharmacy ហ្នឹងគេប្រាប់ខ្ញុំថាជួយខ្លាមវិញណា បាទបាទបាទ ហើយដល់ពេលស្រុកខ្មែរល្បីជួយខ្លាអឺខូចខានខូចគ្មានដោយសារពុកម៉ែបងប្អូនស្ដាប់តែគេជឿជាក់ផលិតផលដែលគេថាអូញ៉ាំទៅជឿឈេអឺជានេះជឿនេះប៉ុន្តែអត់មើលថាកន្លែងផលិតច្បាស់លាស់ផលិតផលមួយណាផលិតផលសតអញ្ចឹងណា និយាយទៅมันអាចយកផលិតផលសរាយសមុទ្រទីបារីទៅបូក ចា វាយអ៊ូជាមួយនឹងផលិតផលផ្សេងបានទេ ចា ដូចជំទាវអ្នកអ្នកពពោះក៏ដូចជាបំបីដោះកូនមិនដែរ អូញ៉ាំបានល្អខ្លាំងណាស់អត់មានបញ្ហាទេព្រោះឯពុកម៉ែបងប្អូនឃើញឯងស្ត្រីមានផ្ទៃពោះគឺទូសញ្ញាធីកនេះ បាទ ចាំប្រើដោយសុវត្ថិភាពបើពុកម៉ែបងប្អូនអត់ជឿជាក់អាចសួរខាងពេទ្យបន្ថែមបានអញ្ចឹងណាប៉ុន្តែបើយើងខ្លាចយើងបាច់ញ៉ាំក៏បានដែរប៉ុន្តែបើឆ្លងទលេហើយរត់តែជួយខ្លាំងជួយឆាក់ឆាប់សាសមុខលបោហើយជួយបង្កើនគ្រាប់ឈាមក្រហមហើយអ្នកដែលប្រើស៊ីបែប៉ារីសគឺគាត់ feedback មកហ្មងពេលខ្ញុំ live ពេលអីហ្នឹងគេថាអស់ពេលដែលគាត់ប្រើទៅពេលកូនគាត់ឆ្លងទលេហើយសុខភាពល្អហើយតលុកតលូនសាច់ស្អាតទៀត បាទលោកជំទាវមួយទៀតបើសម្រាប់ពុកម៉ែបងប្អូនដែលគាត់កំពុងតែប្រើថ្នាំពេទ្យថ្នាំខ្មែរឬក៏កំពុងតែព្យាបាលនៅ ចានិយាយរួមសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចាស់ចាស់ឬមួយក៏ប្រើថ្នាំពេទ្យថ្នាំខ្មែរអីអត់មានកង់ទេ បាទបាទ ព្រោះអីអានេះវាជាប្រភេទអាហារបំពន់ជំនួយបន្ថែមវាមិនមែនជាថ្នាំអីទៅធ្វើឲ្យយើងឈឺលើសដើមទេវាទៅជំនួយបន្ថែមនៅថ្នាំដែលយើងអឺដូចថាដែលវាជួយទៅវាជួយលើបំពេញបន្ថែមមកកង់ទៀតដើម្បីឲ្យវាហត់ទៅលឿន ហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ទិញនៅតាមខេត្តប៉ុណ្ណោះ ចាពុកម៉ែបងប្អូនដែលនៅចង់ទិញចាពុកម៉ែបងប្អូនអាចទិញតាមតំណាងចាយចាយដែលមានលើកខ្លះហើយនិងតំណាងចាយចាយដែលមានខិត្តប័ណ្ណរបស់ស៊ីបែប៉ារីសហើយសំខាន់មានលក់នៅ pharmacy គាត់ pharmacy គាត់នៅ pharmacy ជឿជាក់ដល់ហ្នឹង ចា បាទ បើសិនជាផលិតផលមិនល្អក៏គាត់អត់អាចលក់យើងក៏អត់អាចចរាចរណ៍នៅសឹងតែថាគ្រប់ pharmacy ដែរ មានដល់ pharmacy បារាំងទេលោកជំទាវហ៎ pharmacy ប្រាំងក៏មានហើយយើងធ្វើការ live ផ្ទាល់ពី pharmacy នៅប្រាំង បាទបាទបាទ ពុកម៉ែបងប្អូនមិនបាច់ភ័យរឿងគុណភាពគឺលេខ1 បាទបាទបាទនេះនឹងដោយសារតែម្ដាយគាត់អរគុណអត់លែងទេអរគុណអរគុណលោកជំទាវអត់លែងទេបាទខ្ញុំឲ្យចូលវីដេអូហ្នឹងលេងចង់និយាយពីអាហ្នឹងតែហ្មងបាទអរគុណលោកជំទាវបាទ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  បានហើយដល់ដល់ហើយពូដល់អែបទៅអែបអែបអែបហ្នឹងហើយហ្នឹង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 ឈប់ទៅហ្នឹងចុះអស់ម៉ានពូ 15000អ៊ំ ថាម៉េច 15000 15000 បាទ 15000អីពូខ្ញុំជីគេមិញតែ5000ទេណា នោះមិនជីគេនេះមិនជីខ្ញុំនេះ អីជីខ្ញុំជីគេមិញកង់បីដូចគ្នាហ្នឹង នោះគ្នាក៏ដោយតែមិនដឹងស្រាប់តែពីជីមកវាស្ទះមិនស្ទះណា អីស្ទះហ្មិចស្ទះស្ទះខ្ញុំមិនដឹងទេខ្ញុំឲ្យតែ5000ទេ មិនកាឲ្យមើល មិនធ្វើឲ្យខ្ញុំ ខយាយខ្មាស់គេម្ដង អូពួកឯងចង់លេបលុយគេទៅរស់ហ្មងហ៎ លឿនមិនអ៊ំកម្លាំងខ្ញុំខ្ញុំដូរម៉ៃមកនេះខ្ញុំចាក់ហ្គេមចាក់ទឹកណា អាហើយយកទៅហើយយកទៅហើយលេបកម្លាំងញើឈាមអញឲ្យលេបណាណែហើយយកហើយទូលហើយលុយអញទៅអញប្រាប់ហើយឲ្យទូលហើយមកជីវិតឯងហ្នឹង ទូលេមិនកម្លាំងខ្ញុំខ្ញុំហ៎ អូនសិស្សសាលាមែន ឃើញស្លៀកពាក់អញ្ចឹងហើយនៅសួរទៀត ហឹមវាមិនប្រកាសថាស្លៀកឯកសណ្ឋានអញ្ចឹងសិស្សសាលាឯណា ខ្ញុំមិនសេរីរ៉ូស៊ីហើយស្លៀកកៅអៅសិស្សសាលាបាំងមុខទេមើលអីពូ ហឹមចេះតែមើលមើលទៅណាគីឡូវាត្រូវ ត្រូវក្បាលមកទូរស័ព្ទ ហើយអស់ម៉ានពូមកលុយឲ្យហើយ នឹងឲ្យលុយទៅអី មិនចឹងពូ កាត់កងក៏បានដែរ ណែពូឲ្យស្រួលបួនបន្តិចព្រោះឯងច្រឡំមនុស្សហើយ